ខ្ញុំនិយាយចឹងខ្ញុំប្រាប់ថាលឺសុំពេទ្យទៅពេទ្យ
ញុំនិយាយតែប៉ុណ្្នឹងព្រោះតែអេមកទៀតហើយប្តីញុំនិយាយមនុស្សដល់អញ្ចឹងយើងអត់ដឹងដោះស្រាយថាម៉េចទេគាត់ខ្លួនគាត់ធ្វើអញ្ចឹងមកងាប់ដល់អាឯងនេះអេខ្ញុំមិនភ័យអីទេគ្រាន់តែថាដល់ពេលអញ្ចឹងមកតាមមកបន្ទោឯងថាម៉េចបងឯងទៅប្រាប់នេះគាត់ឲ្យទៅខ្ញុំប្រាប់គាត់ចឹងគាត់ថាខ្ញុំនិយាយមកគាត់ហើយ